ទំនិញមាន់ហួរល្អជាងគេបំផុតនៅហុងកុងថ្ងៃនេះយើងឲ្យឯងភ្លក់ទៅទេ អាប៉លោកយកផតាំងមកកែខាងក្នុងនោះមានកូកាអ៊ីន15គីឡូពេលនេះលោកនៅទីណាទេរកខ្ញុំជាបន្ទាន់ ម៉ាដាមជួយតាមហៅធានមកវិញមកមានតែគេទេដែលអាចជួយខ្ញុំបាន ចាក់កូកាអ៊ីនច្រើនដល់ម្លឹងហើយនៅមិនស្លាប់ទៀត មិត្តរួមការងារយើងបាត់បង់ជីវិតពីរនាក់បែរជាងរកការពិតមិនឃើញទេមិនចង់មិន ឯងខាំយើងមិនលេងក៏គ្មានប្រយោជន៍ដែរយើងជួយឯងមិនបានទេ មួនហត់ត្រូវគេលែងហើយកើតមហារី ជឹងហ្វុកធីនិងយេហៅធីពួកវាជំពាក់បំណុលយើង ស្ដាច់គ្រឿងញៀនលាក់កូតយូរហើយហឹង មនុស្សដូចជាយើងមិនទុកចិត្តនរណាទាំងអស់ តែអាជីវកម្មយើង3នាក់វាអាចធំបានប៉ុណ្ណាទៅ ត្រឹមតែ3នាក់គឺគ្រប់គ្រងបានហើយ មិនថាគេរកលុយបានច្រើនប៉ុណ្ណាក៏មិនអាចយកទៅពេលស្លាប់បានដែរ កុំយកគំនិតទូទៅមកសន្និដ្ឋានបនហយសោះ សួស្តីអ្នកនាងលីនខ្ញុំស្មានតែអ្នកនាងមិនមកដោយសារតែភ្លៀងធ្លាក់ហាញ់តាអ្នកកាត់តបង្ខំឲ្យមកមែនទី ការពិតការសម្ភាសលោកមិនបន្ទាន់អីទេតែខ្ញុំចង់ធ្វើឲ្យរួចតែប៉ុណ្ណឹងអស់ប៉ុន្មានហើយសិភៅដែលលោកផ្ញើទិញខ្ញុំទុកនៅច្បាំគុកហើយពួកគេគង់តែយកមកឲ្យលោកជាមិនខាន អូអរគុណច្រើនរំខាននាងរាល់ពេលតែម្ដងហើយលុយថ្លៃសិភៅខ្ញុំយកឲ្យនាងមិនបានដូចគ្នាសុំទោសពិតមែនណា មិនអីទេទុកថាជាការអរគុណដែលលោកព្រមឲ្យខ្ញុំធ្វើការសម្ភាសលោកទៅចាស់កាលពីលើកមុនយើងនិយាយដល់ការដែលលោកជួញដូរគ្រឿងញៀនមករាប់ឆ្នាំរួចហើយ អ្នកនាងលីនអ្នកនាងដូចជាមិនទាន់ថតសម្លេងទុកទេ មែនតែអូខេបន្តមកទៀតចាស់លោកចាំបានដែរទេថាការជួញដូរគ្រឿងញៀនមករាប់ឆ្នាំនេះលោកបានចំណូលប្រមាណដែរទេ ច្រើនខ្លាំងណាស់ច្រើនរហូតខ្ញុំចាំមិនបាន ស្រឡាញ់លុយណាស់ហើយ អ្នកណាខ្លះទៅដែលមិនស្រឡាញ់លុយយកលុយឲ្យយើងម្ដុំមក លបងមន់ហលបងហ្វុកធីងលបងមន់ហហើយចុះឯងធ្វើស្អីនឹងអាហ៎ ដឹងថាលុយនេះចេះនិយាយដែរទី ឆើលុយចេះនិយាយមែនទេវានិយាយអីដែរឯងខ្លះទៅ បើមិនជាសាស្ដាមើលទៅ មានលឺទី អូលឺហើយលឺហើយលុយចេះនិយាយមែនតើវាប្រាប់ថាវាអបសុកប្រាប់ឲ្យយើងទៅរកលុយមកកំដរគ្នាវាហ៎ នៅពីឆ្នាំទៀតលុយដែលពួកយើងរកបាននោះចង់ទុកក្នុងផ្ទះនេះក៏មិនអស់ដែរ លោកស្រឡាញ់លុយដល់ថ្នាក់នេះពេលនេះបែរជាមិនសល់អ្វីទាល់តែសោះតើលោកមានស្ដាយក្រោយខ្លាំងដែរទេ តាមពិតទៅលុយគ្រាន់តែជាសម្បត្តិក្រៅខ្លួនប៉ុណ្ណោះខ្ញុំចូលមកទីនេះដើម្បីដឹងពីអត្ថន័យពិតពេលនេះខ្ញុំបានអានសៀវភៅអស់ជាច្រើនក្បាលខ្ញុំក៏បានយល់ច្រើនយ៉ាងដែរ បើសិនខ្ញុំឲ្យលោករើសសារជាថ្មីលោកនៅតែជ្រើសរើសដើរលើវិថីដដែលនោះដែរទេ ប្រកាសជាអត់ហើយបើអាចរើសវាបានខ្ញុំសូមរើសធ្វើជាមនុស្សល្អវិញ។